ជំរាបសួរបងប្អូនគ្នាសុខសប្បាយដែរទេថ្ងៃនេះបាទអញ្ចឹងជួបជាមួយលោកគ្រូទៀតហើយទាក់ទងទៅនឹងការរៀនអាននិងការបកប្រែភាសាអង់គ្លេសបាទទាំងថ្ងៃនេះលោកគ្រូលើកយកអត្ថបទមួយដែលគេដាក់ចំណងជើងថា UNESCO and Cambodia commemorates World Bee Days អូខេអញ្ចឹងចង់ដឹងថាខ្លឹមសារនៃការរៀនអាននិងការបកប្រែរបស់យើងណានោះបាទមុននឹងចាប់ដើមបាទយើងនាំគ្នាទៅសិក្សាទៅលើ vocabulary របស់យើងសិនបាទនេះគឺជា vocabulary ណាដែលសម្រាប់អ្នកសិក្សាទាំងអស់បាទផងដែរណាប៉ុន្តែមុននឹងចាប់ដើមបង្រៀនលោកគ្រូសូមការលើកទឹកចិត្តពីអ្នកទាំងអស់គ្នាណាសូមជួយចុចពាក្យ subscribe ចុចសញ្ញារូបបណ្ដឹងនិងយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតពីលោកគ្រូផងដែរបាទអញ្ចឹងយើងមើលពាក្យទី1គឺពាក្យ UNESCO បាទ UNESCO what the UNESCO stand for អញ្ចឹងនេះ UNESCO គឺពាក្យពេញនេះមកពីពាក្យ United Nations Educational Scientific and Cultural Organization. So UNESCO was born on the 16th of November 1945 បាទអញ្ចឹងពាក្យពេញរបស់ UNESCO គឺមានន័យអញ្ចឹងណាបាទយើងអាចបកជាភាសាខ្មែរបានដែរណាថាគឺជាអង្គការអប់រំវិទ្យាសាស្ត្រវប្បធម៌របស់អង្គការសហប្រជាជាតិបាទហើយអង្គការ UNESCO ហ្នឹងគឺត្រូវបានបង្កើតឡើងនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ1945បាទនេះគឺជាពាក្យពេញណារបស់ UNESCO ដែរបាទទី2គឺពាក្យ commemorate បាទ commemorate បាទមានន័យថាធ្វើពិធីរំលឹកបាទokay number 3 rapid assessment បាទការវិយតម្លៃរហ័ស beekeeping បាទ beekeeping គឺការចិញ្ចឹមសត្វឃ្មុំTonle Sap Biosphere Reserve sorry not river reserve បាទដែលគេហៅកាត់ថា TSBR ហ្នឹងគឺយើងបកថាបឹងទន្លេសាបជីវមណ្ឌលបំរុងប្រទេសកម្ពុជាបាទប្រទេសកម្ពុជានេះគឺមានថាទន្លេសាបគឺនៅក្នុងប្រទេសកម្ពុជាយើងនឹងហើយបាទ Honey value chain បាទគឺខ្សែចង្វាក់ណាបំលែងទឹកឃ្មុំបាទ Native honey bee conservation មានន័យថាគឺការអភិរក្សឃ្មុំដើមណាឃ្មុំប្រភេទដើម Initiate បាទ Initiate គឺដើមកំណត់ and jointly បាទរួមគ្នា Line ministry បាទជួរក្រសួងណាមានលក្ខណៈក្រសួងបាទ Apid tourism បាទយើងបកថាការជំរុញធ្វើដំណើរទៅកាន់គោលដៅបៃតងបាទអង្គរ Archaeological Park បាទអាហ្នឹងយើងបកថាឧទ្យានបុរាណវិទ្យាអង្គរបាទ Stingless bee បាទគឺឃ្មុំគ្មានតនិចបាទឃ្មុំដែរតិចយើងទៅបានវាអត់ឈឺបាទ Raster បាទ Raster យើងបកថាបង្កងឬក៏ផ្ទូងបាទនេះគេបកថាតើតើនៅគ្រឿងដបូលបាទទាំងសំឡងផ្ទះអីគឺយើងបង្កងឬផ្ទូងបាទបើនៅក្នុងអត្ថបទនេះតើតើទៅនឹងឃ្មុំបាទអាចជាបង្កងសត្វឃ្មុំដែលវាឬក៏ផ្លិតឃ្មុំណាបាទ raster variable បាទមានន័យថាដែលអាចធ្វើឲ្យមានជីវិតរស់នៅបានឬក៏ដែលអាចសម្រេចបាន income generation បង្កើតប្រាក់ចំណូល and finalization បាទទីបញ្ចប់បាទនេះគឺជា vocabulary ណាសម្រាប់ការរៀនអាននិងបកប្រែនៅក្នុងអត្ថបទរបស់យើងនេះអញ្ចឹងសង្ឃឹមទាំងអស់គ្នាចេះអានណាបាទយើងអាចឆែក dictionary ទៅលើ pronunciation របស់វាបន្ថែមទៀតណាបាទលោកគ្រូអានទៅរៀងលឿនឬក៏មិនធ្វើឲ្យអ្នកគ្នាមានអារម្មណ៍ថាមិនច្បាស់អញ្ចឹងណាបាទអញ្ចឹងនៅក្នុងអត្ថបទនេះផងដែរលោកគ្រូក៏បានលើកយក grammar មួយចំណុចមកបង្ហាញអ្នកសិក្សាទាំងអស់គ្នាគឺ present perfect បាទអ្នកទាំងអស់គ្នាបានដឹងរួចហើយណាសង្ឃឹមទាំងអស់គ្នាបានចេះរួចហើយប៉ុន្តែលោកគ្រូគ្រាន់តែជាការរំលឹកទេខ្លាចអស់គ្នា
ផ្លិចអញ្ចឹងទៅណាអញ្ចឹងpresent perfect នេះគឺជាប្រភេទការមួយនៅក្នុងចំណោមការយើងទាំងអស់ពីរហ្នឹងដែលគេប្រើប្រាស់វាដើម្បីបង្ហាញពីសកម្មភាពដែលបានកើតឡើងនៅក្នុងអតីតកាលហើយបន្តមកដល់ពេលបច្ចុប្បន្នបាទនេះគឺជាទម្រង់ present perfect គឺមាន subject plus have or has បាទ plus pp នេះគឺ past participle ណាគឺអាច plus ជាមួយនឹង object បាទយើងដឹងហើយ have យើងប្រើជាមួយនឹង I you we they and has យើងប្រើជាមួយនឹង he she it ណាបាទសូមលើកឧទាហរណ៍មួយបាទនេះគឺថានៅក្នុងអត្ថបទយើងពេលដែលយើងអានអត្ថបទយើងនឹងឃើញឧទាហរណ៍នឹងដដែលណាខ្ញុំមើលគឺថា since 2022 UNESCO has provided trainings to selected women on beekeeping with native bees and tour guides on apitourism in Angkor Archaeological Park, Siem Reap បាទយើងឃើញគឺ SIN គឺចាប់តាំងពីឆ្នាំ2002មកបាទចាប់តាំងពីនឹងមកពីចាប់ពីឆ្នាំនឹងមកបាទរហូតមកដល់ឥឡូវនឹងឯងណាមានន័យថាអង្គការ UNESCO របស់យើងនឹងគឺបានគាត់បានផ្ដល់មក has provided ហ្នឹងបាទ has នេះគឺយើងអត់បកប្រែទេយើងបកប្រែនេះមានន័យថាគឺចាប់តាំងពីឆ្នាំ2002រហូតដល់ឥឡូវហ្នឹងគឺគាត់អង្គការ UNESCO ហ្នឹងគឺបានផ្ដល់បាទបានផ្ដល់ការបណ្ដុះវគ្គបណ្ដុះបណ្ដាលណា training ទៅកាន់ស្ត្រីដែលគេបានជ្រើសរើសហ្នឹងបាទ selected women មកទៅកាន់ស្ត្រីដែលគេបានជ្រើសរើសមកហ្នឹងបាទស្ដីអំពីគេបាទអំពីការចិញ្ចឹមសត្វឃ្មុំបាទជាមួយនឹងឃ្មុំដើមបាទឃ្មុំពូជដើមហើយនឹងមគ្គុទ្ទេសក៍ទេសចរបាទ tour guide មានមគ្គុទ្ទេសក៍ទេសចរទៅលើមានន័យថាគឺលើទេសចរដំណើរកម្សាន្តកាន់បៃតងបាទនៅក្នុងឧទ្យានបុរាណវិទ្យាអង្គរនៅក្នុងខេត្តសៀមរាបបាទចំណុចសំខាន់បំផុតនោះគឺ present perfect ដូចខ្ញុំថាបានបញ្ជាក់អញ្ចឹងគឺសកម្មភាពកើតឡើងតាំងពីអតីតរហូតមកដល់ពេលបច្ចុប្បន្នបាទនេះគឺកើតតាំងពីឆ្នាំ2002រហូតមកដល់ឥឡូវបាទអត់ទាន់បានបញ្ចប់ទេគឺអង្គការ UNESCO ហ្នឹងនៅតែធ្វើការផ្ដល់បណ្ដុះបណ្ដាលជំនាញទាំងអស់នោះទៅដល់ស្ត្រីដែលបានជ្រើសរើសបាទនេះគឺជាវេយ្យាករណ៍ដែលយើងទៅសិក្សានៅក្នុងអត្ថបទរបស់យើងបាទអញ្ចឹងសូមអរគុណបាទឥឡូវយើងទៅសិក្សាទៅលើខ្លឹមសាររបស់យើងទាំងមូលបាទទាក់ទងទៅនឹងការរៀនអាននិងការបកប្រែរបស់យើងបន្តទៀតបាទជាមើលថា UNESCO and Cambodia commemorate World Bees Day មានន័យថាអង្គការ UNESCO ហើយនិងប្រទេសកម្ពុជានោះគឺធ្វើពិធីខួបរំលឹកបាទទិវាសត្វឃ្មុំពិភពលោកបាទ UNESCO launched the rapid assessment Beekeeping Ecosystem at Tonle Sap Biosphere Reserve in July 2021 បាទយើងអានប៉ុណ្ណឹងសិនហើយចាំយើងមកប្រែណាមានន័យថាអង្គការ UNESCO ហ្នឹងគឺគាត់បានចាប់ផ្ដើមការវិយតម្លៃឆាប់រហ័សមួយទៅលើប្រព័ន្ធអេកូឡូស៊ីនៃការចិញ្ចឹមសត្វឃ្មុំបាននៅឯបឹងទន្លេសាបដែលជាមជ្ឈមណ្ឌលជីវៈបំរុងបាទនៅក្នុងខែកក្កដាឆ្នាំ2021បាទ The assessment was conducted as a part of UNESCO its Guerlain partnership to promote biodiversity conservation and foster sustainable beekeeping through training and capacity development with a focus on women's empowerment បាទអញ្ចឹងមានន័យថាការវិយតម្លៃហ្នឹងគឺត្រូវបានរៀបចំបាទជាផ្នែកមួយនៃដៃគូភាពជាដៃគូ Guerlain របស់អង្គការ UNESCO
ដើម្បីលើកស្ទួយនៅការអភិរក្សជីវៈចម្រុះហើយនឹងជំរុញឲ្យមានការចិញ្ចឹមសត្វឃ្មុំនឹងឲ្យមានស្ថិរភាពតាមរយៈការបណ្ដុះតាមរយៈការអភិវឌ្ឍសមត្ថភាពនិងការបណ្ដុះបណ្ដាលជាមួយនឹងការយកចិត្តទុកដាក់ទៅលើការផ្ដល់អំណាចទៅដល់ស្ត្រីបាទផ្ដល់ធម៌ពលឬផ្ដល់ជាអំណាចឲ្យស្ត្រីហ្នឹងគឺគាត់មានសមត្ថភាពក្នុងការចិញ្ចឹម The assessment is the first of its kind study of the beekeeping ecosystem in the Tonle Sap Biosphere Reserve TSBR and it outlines the opportunity to explore the development of sustainable beekeeping បាទយើងអានប៉ុណ្្នឹងសិនវាថាការវិតម្លៃនេះគឺជាការសិក្សាប្រភេទរបស់វាដំបូងមួយនៃការចិញ្ចឹមនៃប្រព័ន្ធអេកូឡូស៊ីការចិញ្ចឹមសត្វឃ្មុំនៅក្នុងបឹងទន្លេសាបណាជីវៈចម្រុះមណ្ឌលបំរុងបាទហើយវាបានបង្ហាញបាទ outline គឺគូបង្ហាញបាទគូបង្ហាញនៅឱកាសជាច្រើនដើម្បីស្រាវជ្រាវរុករកនៅការអភិវឌ្ឍនៃការចិញ្ចឹមសត្វឃ្មុំឲ្យមានស្ថិរភាព Drawing on the assessment findings a consultation with the honey value chain stakeholders and a policy dialogue with relevant ministries were conducted as a part of development of a roadmap for a national plan on sustainable beekeeping and native honeybee conservation បាទនេះត្រង់នេះដោយគូសបញ្ជាក់ទៅលើការស្វែងរកនៃការវិតម្លៃហ្នឹងបាទការពិភាក្សាជាមួយនឹងការពិភាក្សាជាមួយនឹងភាគីពាក់ព័ន្ធខ្សែចង្វាក់តម្លៃសត្វឃ្មុំបាទហើយនឹងគោលការណ៍ការពិភាក្សាគ្នាជាមួយនឹងក្រសួងពាក់ព័ន្ធនោះត្រូវបានរៀបចំឡើងជាផ្នែកមួយនៃការអភិវឌ្ឍនៅផ្លូវផែនទីមួយសម្រាប់ផែនការថ្នាក់ជាតិទៅលើការចិញ្ចឹមឃ្មុំឲ្យមាននិរន្តរភាពហើយនឹងការអភិរក្សសត្វឃ្មុំតាមផងដែរបាទ The roadmap outlines the status of bee conservation and honey and trade as well as gaps good practices and opportunity to promote sustainable beekeeping practices in Cambodia បាទ roadmap នេះគឺផែនទីបង្ហាញផ្លូវណាបាទផែនទីបង្ហាញផ្លូវនេះគឺបានបង្ហាញបាទអត់ឡើយបង្ហាញពីស្ថានភាពនៅការអភិរក្សសត្វឃ្មុំហើយនឹងទឹកឃ្មុំហើយនឹងការធ្វើពាណិជ្ជកម្មបាទព្រមទាំងកម្លៀតគ្នាហើយនឹងការអនុវត្តដ៏ល្អប្រសើរហើយនឹងឱកាសដើម្បីលើកស្ទួយនៅការអនុវត្តការចិញ្ចឹមសត្វឃ្មុំឲ្យមានស្ថិរភាពនៅក្នុងប្រទេសកម្ពុជាបាទអញ្ចឹងបើគ្រូបកយ៉ាងលឿនសូមយើងអាចមើលចុះសារឡើងចុះសារឡើងណាដើម្បីឲ្យតន់បាទអញ្ចឹងយើងទៅមុខ slide ទៀត to support the finalization of the roadmap and to initiate the development of national plan a high-level consultation jointly with Ministry of Environment, Asian Cultural Council, Line Ministry, and other stakeholders is planned for June 2023. Now to support នេះដើម្បីគ្រប់គ្រងនៅដល់ទីបញ្ចប់នៃផ្លូវផែនទីផ្លូវហើយនឹងផ្ដួចផ្ដើមគំនិតអភិវឌ្ឍនៅផែនការថ្នាក់ជាតិបាទគឺជាការពិភាក្សាថ្នាក់ខ្ពស់មួយដោយមានការចូលរួមជាមួយនឹងក្រសួងបរិស្ថានទីប្រឹក្សាវប្បធម៌អាស៊ានហើយនឹងជួរក្រសួងផ្សេងៗហើយនឹងភាគីពាក់ព័ន្ធដទៃទៀតគឺត្រូវបានធ្វើផែនការរួចរាល់ហើយសម្រាប់នៅឆ្នាំ2023នៅខែមិថុនាបាទ
In 2022, UNESCO has provided training to selected women on beekeeping with a native bee and two guides on bee tourism in Archaeological Park, Siem Reap. ហ្នឹងគឺមាននៅក្នុង slide មុនហើយលោកគ្រូដកសងនេះពីនឹងទេណាអញ្ចឹងយើងស្ដាប់ម្ដងទៀតណាមានន័យថាគឺចាប់តាំងឆ្នាំ2022មកបាទគឺអង្គការ UNESCO ហ្នឹងគឺបានផ្ដល់វគ្គបណ្ដុះបណ្ដាលទៅដល់ស្ត្រីដែលបានជ្រើសរើសបាទស្ដីអំពីការចិញ្ចឹមឃ្មុំជាមួយនឹងឃ្មុំដើមហើយនឹងមគ្គុទ្ទេសក៍ទេសចរណ៍ទៅលើដំណើរកម្សាន្តឆ្ពោះទៅរកភាពបៃតងនៅក្នុងតំបន់នៅទៅក្នុងឧទ្យានបុរាណវិទ្យាអង្គរបាទស្ថិតនៅក្នុងខេត្តសៀមរាប The training aim to build a capacity promote sustainable beekeeping practices native bee conservation and women's empowerment ការបណ្ដុះបណ្ដាលនឹងគឺមានគោលបំណងកសាងនៅសមត្ថភាពបាទលើកស្ទួយការអនុវត្តការចិញ្ចឹមឃ្មុំឲ្យមាននិរន្តរភាពអភិរក្សសត្វឃ្មុំដើមហើយនឹងការផ្ដល់អំណាចទៅឲ្យស្ត្រីបាទ Training will also held on stingless bees in some load native bee conservation and raptor beekeeping in Beekeeping and Tonle Sap Biosphere Reserve ជាមួយគ្នានេះផងដែរយើងបក also ជាមួយគ្នានេះផងដែរការបណ្ដុះបណ្ដាលនឹងគឺត្រូវបានគេរៀបចំទៅលើសត្វឃ្មុំដែលគ្មានទ្រនិចបាទនៅក្នុងស្រុកសំឡូតបាទហើយនឹងការអភិរក្សឃ្មុំដើមហើយនឹងការចិញ្ចឹមបាទចិញ្ចឹមបង្កងឃ្មុំនៅលើបង្កងបាទស្ថិតនៅក្នុងស្រុកបាក់ព្រានិងស្ទឹងសែនបាទដែលជាស្ថិតនៅក្នុងបឹងនេសាទជីវៈចម្រុះមណ្ឌលបំរុងបាទ UNESCO will continue to work closely with the government of Cambodia, particularly the Ministry of Environment, to provide technical support and additional training with a view to foster sustainable beekeeping practices and native bee conservation in Cambodia as a variable alternative income generation livelihood opportunity ចឹងអង្គការ UNESCO នឹងបន្តធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលកម្ពុជាយើងហ្នឹងបាទជាពិសេសជាមួយក្រសួងបរិស្ថានណាដើម្បីផ្ដល់នៅការគ្រប់គ្រងផ្នែកបច្ចេកទេសនិងវគ្គបណ្ដុះបណ្ដាលបន្ថែមទៀតជាមួយនឹងទស្សនៈមួយគឺថាជំរុញឲ្យមានការអនុវត្តការចិញ្ចឹមសត្វឃ្មុំឲ្យមាននិរន្តរភាពហើយនឹងការអភិរក្សឃ្មុំដើមនៅក្នុងប្រទេសកម្ពុជាបាទគឺជាគេបាទគឺជាឱកាសនេះបកខាងនេះមុនណាខាងក្រោយគឺជាឱកាសការបង្កើតប្រាក់ចំណូលក្នុងជីវភាពណាដែលយើងអាចរើសបានហើយរស់រានមានជីវិតបានបាទអញ្ចឹងការដែលយើងមានមុខរបរគឺយើងអាចរកប្រាក់ចំណូលបានណាប្រាក់ចំណូលបានគឺយើងអាចមានអ្វីដែលយើងអាចត្រូវការបានបាទអញ្ចឹងការរៀនអាននិងការបកប្រែលោកគ្រូមានប៉ុណ្ណឹងបើសិនជាមានការខ្វះខាតលើសលុបយ៉ាងណាក៏សូមអធិស្ឋានពីអ្នកសិក្សាទាំងអស់គ្នាណាបាទសូមអរគុណសូមជម្រាបលា